ໃນក្នុង video នេះ ខ្ញុំ នឹង បង្ហាញ អំពី អតិពល នៃ testosterone ឬ ហៅ ថា ទឹកកាម របស់ យើង នឹង តើ វា មាន អតិពល យ៉ាង ដូច បន្តិច តើ វា សំខាន់ ប៉ុណ្ណា ចំពោះ ខួរ ក្បាល វា សំខាន់ យ៉ាង ដូច បន្តិច ចំពោះ សាច់ ដុំ វា សំខាន់ យ៉ាង ម៉េច សម្រាប់ ឆ្អឹង សម្រាប់ ផ្លូវ ភេទ វា សំខាន់ យ៉ាង ម៉េច សម្រាប់ ស្បែក របស់ យើង សួស្តីខ្ញុំនិវត្តស្វាគមន៍មកកាន់ សម្រាប់បងប្អូនដែលមិនបានយល់ដឹងអំពីឥទ្ធិពលនៃទេស្តូស្តេរ៉ូននឹងតើតើវាសំខាន់យ៉ាងម៉េចសម្រាប់រាងកាយសម្រាប់ផ្លូវចិត្តរបស់យើងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនឲ្យបានដឹងដូច្នេះឥទ្ធិពលនៃទេស្តូស្តេរ៉ូននឹងគឺសំខាន់ខ្លាំងណាស់សម្រាប់រាងកាយនិងខួរក្បាលរបស់យើងផ្លូវចិត្តរបស់យើងនឹងឯងដូច្នេះចំណុចទី1 តើតើទេស្តូស្តេរ៉ូននឹងវាជួយអ្វីខ្លះដល់ខួរក្បាលមនុស្សប្រុសដែលមានកម្រិតទេស្តូស្តេរ៉ូនខ្ពស់គឺវានឹងជួយបង្កើននៅកម្រិតផ្លូវភេទបានល្អមានន័យថានៅពេលដែលរួមភេទគឺគាត់អាចរួមភេទបានយូរជាងមុនទី2គឺធ្វើអារម្មណ៍ល្អទី3គឺវាជួយឲ្យយើងមានទំនុកចិត្តលើខ្លួនឯងខ្ពស់ទី4 គឺវាជួយបង្កើនការចងចាំរបស់យើងអញ្ចឹងការដែលមានទេស្តូស្តេរ៉ូនខ្ពស់ហ្នឹងគឺល្អមែនទែនមួយទៀតគឺផ្នែកសាច់ដុំតើតើវាបានជួយអ្វីខ្លះដល់សាច់ដុំរបស់យើងទី1គឺវាជួយឲ្យសាច់ដុំរបស់យើងរួតលាស់ទី2វាជួយឲ្យសាច់ដុំរបស់យើងហ្នឹងគឺវាមានភាពរឹងមាំមានភាពខ្លាំងទី3 វាជួយឲ្យយើងស៊ូទ្រាំជាងមុនឧទាហរណ៍ថាបងប្អូនរត់បងប្អូនរត់បងប្អូនប្រើសាច់ដុំជើងអញ្ចឹងទៅនៅមនុស្សប្រុសដែលមានទេស្តូស្តេរ៉ូនខ្ពស់ហ្នឹងគឺគាត់អាចស៊ូគាត់ស៊ូជាងមនុស្សធម្មតាដែលមានកម្រិតទេស្តូស្តេរ៉ូនទាបអញ្ចឹងណាមួយទៀតគឺផ្នែកឆ្អឹងមនុស្សប្រុសដែលមានកម្រិតទេស្តូស្តេរ៉ូនទេស្តូស្តេរ៉ូនខ្ពស់គឺវាជួយដល់ឆ្អឹងរបស់យើងហ្នឹងឲ្យវាមានកំហាប់ បញ្ហាដូចជាឆ្អឹងស្ពូតឆ្អឹងពុកអីហ្នឹងគឺវាមកពីបញ្ហាទេស្តូស្តេរ៉ូនទាបចឹងឯងអញ្ចឹងទេស្តូស្តេរ៉ូនបបរោះហ្នឹងគឺវាជួយឲ្យឆ្អឹងយើងហ្នឹងវារឹងមាំអត់ស្ពូតហើយបញ្ហាកត្តាឆ្អឹងស្ពូតហ្នឹងវាមានកត្តាច្រើនវាមិនមែនត្រឹមតែទេស្តូស្តេរ៉ូនមួយមុខទេប៉ុន្តែខ្ញុំចង់បញ្ជាក់ថាអាហ្នឹងគឺវាជួយណាបងប្អូនអូខេ ទី2គឺវាជួយផលិតក្រពឈាមក្រហមរបស់យើងបានល្អវាវាក្រពឈាមក្រហមយើងផលិតវាផលិតចេញពីឆ្អឹងណាបងប្អូនអាខួរឆ្អឹងក្នុងខួរឆ្អឹងក្នុងខួរឆ្អឹងរបស់យើងហ្នឹងដូចគោវាមានខួរឆ្អឹងអញ្ចឹងហើយគឺកន្លែងហ្នឹងគឺកន្លែងនៅផលិតក្រពឈាមក្រហមមួយទៀតគឺតេតឹងផ្នែកសរីរាង្គផ្លូវភេទវាជួយឯខ្លះគឺទី1វាជួយដល់ការផលិតស្ពើមមេជីវិតរបស់យើងហ្នឹងបានល្អ ទី2វាជួយឲ្យផ្លូវភេទរបស់យើងនឹងវាមានសមត្ថភាពល្អវាដំណើរការល្អវាមិនអសមត្ថភាពផ្លូវភេទអញ្ចឹងណាអសមត្ថភាពផ្លូវភេទបានន័យថាមនុស្សប្រុសនឹងគឺនៅពេលចង់រួមភេទប្រដាប់ភេទនឹងមិនរឹងហើយបើរឹងរឹងមិនបានយូរអញ្ចឹងអាទេស្តូស្តេរ៉ូនវាជួយឲ្យប្រដាប់ភេទរបស់យើងល្អអញ្ចឹងណាអេរិកថាលហ្វង់ស៊ិនហ្នឹងឯងទី3វាជួយដល់កពីញពោះសាទរបស់យើងរួតលាស់បានល្អ មានសុខភាពល្អមួយទៀតគឺតេតងនឹងផ្នែកស្បែកតើវាជួយអីខ្លះផ្នែកស្បែកហ្នឹងគឺទី1វាធ្វើឲ្យស្បែករបស់យើងនេះវាភ្លឺរលោងល្អបងប្អូនដូចខ្ញុំឥឡូវគឺស្បែកស្រស់ថ្លាហ្មងរលោងបើទៅដូចសមហ្មងដូចវាមានសំណើមវាស្បែកសមហ្មងហ្នឹងរលោងហ្មងមួយទៀតវាជួយឲ្យ testosterone នឹងគឺវាជួយឲ្យសក់របស់យើងនឹងដុះបានល្អវាក្រាស់ជាងមុនអញ្ចឹងហើយដុះមកវារឹងមាំជាងមុនទីនេះគឺជាឥទ្ធិពលនៃ testosterone គឺវាសំខាន់ខ្លាំងណាស់សម្រាប់រាងកាយរបស់យើង
និងផ្លូវចិត្តរបស់យើងផងដែរអូខេហើយមូលហេតុដែលខ្ញុំលើកយកមកនិយាយនេះគឺដោយសារតែចង់បញ្ជាក់ថាយើងមិនគួរណាបញ្ចេញចោលនៅតេស្តូស្តេរ៉ូនរបស់យើងទៅកាមរបស់យើងដោយទៅនៅទីរក្សាវាដើម្បីសុខភាពរបស់យើងសុខភាពផ្លូវកាយសុខភាពផ្លូវចិត្តអញ្ចឹងណាហើយបំលែងអាទាំងអស់ហ្នឹងទៅជាធម៌ពលដើម្បីសម្រេចជោគជ័យសម្រេចគោលដៅរបស់យើងពីព្រោះនៅចុងបញ្ចប់មនុស្សយើងរស់នៅវាមិនមែនត្រឹមតែរឿងផ្លូវភេទនឹងទេយើងមានបញ្ហាជាច្រើនដែលត្រូវដោះស្រាយហើយដើម្បីដោះស្រាយប្រឈមមុខបញ្ហាទាំងអស់ហ្នឹងបានគឺយើងត្រូវការតេស្តយើងត្រូវការធម៌ពលពលត្រូវការកម្លាំងជំរុញទឹកចិត្តហើយអាតេស្តូស្តេរ៉ូននឹងគឺជាថ្នាំទិព្វហើយគឺសម្រាប់បុរសយើងគឺវាសំខាន់ណាពីព្រោះបុរសដែលមានកម្រិតតេស្តូស្តេរ៉ូនទាបហ្នឹងវាធ្វើឲ្យយើងកើត depression យើងបដោតអីមួយមិនបានល្អហើយសាច់ដុំយើងវាទន់ខ្សោយយើងមានអារម្មណ៍ថាហេវហត់អស់កម្លាំងយើងដុសក្បាលពោះដោះយើងឡើងសិតខ្លាញ់ធ្វើឲ្យយើងខ្សោយផ្លូវភេទយើងមានបញ្ហាផ្លូវភេទហើយធ្វើឲ្យយើងធ្វើអីមួយហ្នឹងវាមិនសូវបានល្អវាមិនបានល្អយើងស៊ូក្នុងការងារហ្នឹងវាមិនបានល្អអញ្ចឹងសម័យមើលបើសិនបើបងប្អូនបញ្ចេញវាចោលរហូតថាតើវាមានតម្លៃអត់វាអត់មានតម្លៃទេដូច្នេះកាលណាយើងរក្សាទឹកកាមរបស់យើងតេស្តូស្តេរ៉ូនរបស់យើងមានក្នុងខ្លួនគូយើងបំលែងវាជាធម៌ពលដើម្បីសម្រេចគោលដៅរបស់យើងសម្រេចគោលបំណងរបស់យើងធ្វើឲ្យខ្លួនរបស់យើងរីករាយនៅពេលដែលខ្លួនយើងរីករាយយើងមានធម៌ពលយើងរស់នៅមានសុភមង្គលតើបងប្អូនប្រមាណអ្នកយល់ស្របនៅអ្វីដែលខ្ញុំនិយាយសូមខមមិនថា yes នៅខាងក្រោមវីដេអូម្នាក់មួយហើយចុច like ម្នាក់មួយដើម្បីឲ្យវីដេអូនេះឃើញដល់មនុស្សជាច្រើនទៀតផងដែរហើយចុច share ទៅមិត្តភ័ក្តិក៏ដូចជាអ្នកដែលយើងស្គាល់នឹងដើម្បីចែកគ្នាដឹងផងពីព្រោះខ្ញុំគិតថានេះវាគឺជាអ្វីដែលសំខាន់បំផុតតែទាំងខ្ញុំពីមុនគឺខ្ញុំមិនបានដឹងអំពីអតិពលរបស់វានឹងឯងបើវាដឹងក្តីឡើងនឹងគឺគេតែងនិយាយថាអីគេការ vape ការជួយខ្លួនឯងនឹងគឺវាល្អវាជួយការពារអីគេជំងឺមហារីកពេញពោះស្តាតអញ្ចឹងណាជួយបញ្ហាអសមត្ថភាពប្រភេទកុំឲ្យអសមត្ថភាពប្រភេទអញ្ចឹងមនុស្សទាំងប្រុសទាំងស្រីគឺតបីមិនដបងមិនចង់ក៏ដោយប៉ុន្តែកតាទាំងអស់ជំរុញថែមវាទៅបណ្ដោយទៅហើយធាតពិតគឺការហ្វេបហ្នឹងការបញ្ចេញចោលហ្នឹងវាធ្វើឲ្យយើងហ្នឹងកើតជំងឺមហារីកពេញប្រូស្តាតទៅវិញទេពីព្រោះអីវាកាលណាយើងបញ្ចេញចោលច្រើនពេកទៅវាធ្វើឲ្យអាប្រូស្តាតរបស់យើងបង្កើតមករហូតបង្កើតអាទឹកលំអិលហ្នឹងដល់ពេលបង្កើតយូរយូរទៅវាដំណើរការវាអត់ប្រក្រតីអញ្ចឹងបង្កើតយូរទៅវាច្រើនអញ្ចឹងទៅវាលើសអញ្ចឹងទៅវាដំណើរអត់ប្រក្រតីវាទៅជាមហារីកអញ្ចឹងណាហើយតាមការស្រាវជ្រាវមហារីកក៏ពេញប្រូស្តាតហ្នឹងគឺកើតឡើងអាយុចាប់ពី50ឆ្នាំឡើងទៅមិនមែនកើតជាមួយនឹងក្មេងទេហេហើយខ្ញុំមានវីដេអូចាំខ្ញុំបងប្អូនខ្ញុំនឹងដាក់នៅរូបនៅលើវីដេអូនេះហើយបងប្អូនចូលទៅឆែកមើលវីដេអូដែលដុកទ័រខ្មែរយើងនៅសហរដ្ឋអាមេរិកគាត់និយាយពីរឿងមហាឌីកូពីងប្រូស្តាតហ្នឹងឯងគឺជាអ្វីដែលខ្ញុំនិយាយថាការហ្វេបហ្នឹងគឺវាមិនមែនជួយវាមានតែបំផ្លាញវាមានតែធ្វើឲ្យមហាឌីកូពីងប្រូស្តាតហ្នឹងទៅវិញទេមួយទៀតតើតើនឹងការហ្វេបហ្នឹងព័ត៌មានជាច្រើន website ជាច្រើនចុះអញ្ចឹងណាថាអីគេជួយផ្លូវភេទតាមពិតវាអត់ទេវាអត់មានជួយអីទេវាមានតែបំផ្លាញគេសួរថាម៉េចបានតែខ្ញុំហ៊ាននិយាយអញ្ចឹងអ្នកដែលហ្វេបច្រើនអ្នកដែលមើលរឿងសេចហើយជួយខ្លួនឯងនេះហ្វេបនេះគឺនឹងជួបបញ្ហាអសមត្ថភាពផ្លូវភេទគឺកំពុងតែជួបតែម្ដងទាំងគេទាំងខ្ញុំអ្នកខ្លះតិចអ្នកខ្លះច្រើនហ្នឹងឯងអសមត្ថភាពផ្លូវភេទហ្នឹងមានន័យថាម៉េចមានន័យថានៅពេលដែលយើងចង់រួមភេទបាត់ភេទយើងវាអត់រឹងហើយបើរឹងវាមិនបានយូរមិនបានដល់ចុងចប់ចុកចុងចប់ដើមអញ្ចឹងណាទោះត្រូវការមើលរឿងអាភិអីទើបយើងអាចរក្សាអាការៈហ្នឹងបានអញ្ចឹងអាហ្នឹងគឺជាសញ្ញានៃការអសមត្ថភាពផ្លូវភេទហើយហើយនៅពេលដែលយើងមិនមើលរឿងអាភិយើងមិនសម្រេចកាមដោយខ្លួនឯង
យកពេលក្រោយពីការសុបថ្ងៃមកគឺយើងនឹងខើញថារាងកាយរបស់យើងវិលមកសភាពដើមវិញវិលមកសភាពដើមវិញគឺនៅពេលដែលរួមភេទយើងមិនចាំបាច់ត្រូវការរឿងអហិភិសដើម្បីបញ្ជួយទេគឺវានឹងរឹងដល់ខ្លួនឯងហើយរឹងបានយូរអូខេដូច្នេះថ្ងៃនេះវីដេអូយើងមានតែប៉ុណ្្នឹងប្រសិនបើបងប្អូនចូលចិត្តវីដេអូនេះកុំភ្លេចចុច like ហើយចុច share ទៅអ្នកដែលត្រូវការមើលទាំងអស់គ្នាហើយ subscribe បើមិនបងប្អូនចូលមក subscribe ព្រោះខ្ញុំនឹងផលិតវីដេអូថ្មីៗច្រើនទៀតផងដែរមួយទៀតកុំភ្លេចចូលនៅក្នុងក្រុប Nofap Cambodia ដើម្បីបញ្ជប់ការមើលរឿងអាភិសនិងការហ្វេបទាំងអស់គ្នាដើម្បីជីវិតរបស់យើងកាន់តែប្រសើរឡើងលីងខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូនេះអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ